នេះជាថ្ងៃសម្រាប់ពីសាលាតែអូនមិនសម្រាប់ទេណាបងបងអូនត្រៀមខ្លួនសម្រាប់ធ្វើការតែអូនមានអារម្មណ៍ចូលចិត្តណាស់វីដេអូនេះអូនថតតាំងពីថ្ងៃសៅរ៍តែទើបបានកាត់នឹងផុសថ្ងៃនេះហ៊ីអូនត្រៀមខ្លួនឲ្យស្អាតបន្តិចដាក់ make up និងធ្វើសក់ឲ្យមើលទៅ professional បងបងក៏ថា make up របស់អូនបែប natural ចុងមិនដែរអូនពាក់ឈុតសម្រាប់ top poster ថ្ងៃនេះមើលទៅដូចអ្នកធ្វើការឬក៏ដូចតារាអូនក៏ថាអូនដូចតារាចឹងដល់មកញ៉ាំហើយបើអូនមិនញ៉ាំអូនគ្មានកម្លាំងថតទេមកមកអូនពេលញ៉ាំខ្ជូតឬក៏ Hungry Monster អូនជួយប៉ាប៉ាថត poster សម្រាប់គម្រោង condo ថ្មីទីតាំងនៅទល់មុខផ្សារទំនើប Aeon 3អូនជាបុគ្គលិកប៉ាប៉ាធ្វើការប៉ិតប៉ិតខ្លួនតែជាសមាជិកដែលអាយុតិចជាងគេ អូនចូលចិត្តថត promote ណាស់ព្រោះអូនគិតថាអូនមាន talent សូមសរសើរខ្លួនឯងតិចខាងណាអូនស្រឡាញ់ការងារដែលអូនធ្វើដូច្នេះពេលអូនធ្វើការអូន enjoy ហ្មងបន្ទាប់ពីថតไปមួយថ្ងៃអូនអស់កម្លាំងណាស់ម៉ាមីជូនអូនមកម៉ាសាអូនសូម relax ម្ដងឲ្យមានអារម្មណ៍ដូច baby វិញអូន certify ពេកមកមាត់អូននៅតែដឹងនិយាយអីគេខ្លះទេ អូនសូមអរគុណបងបងៗដែលមើល vlog អូនពេញមួយថ្ងៃនេះជួបគ្នាវីដេអូក្រោយ Love you all. Bye.